លោកខឹមហ្វីណង់អនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងកសិកម្មបានលើកឡើងថារដ្ឋមន្ត្រីកសិកម្មមិនចង់ឲ្យវិស័យកសិកម្មក្លាយជាអំរែករបស់កម្ពុជានោះទេប៉ុន្តែចង់ឲ្យវិស័យនេះក្លាយទៅជាវិស័យគាំទ្រដល់ GDP របស់កម្ពុជាលោកខឹមហ្វីណង់អនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងកសិកម្មបានថ្លែងឲ្យដឹងថារដ្ឋមន្ត្រីកសិកម្មមិនចង់ឲ្យវិស័យកសិកម្មក្លាយជាអំរែករបស់ប្រទេសកម្ពុជានោះទេតែចង់ប្រែក្លាយទៅជាវិស័យគាំទ្រដល់ផលិតផលសរុបក្នុងស្រុករបស់កម្ពុជាហៅកថា GDP ការលើកឡើងរបស់លោកខឹមហ្វីណង់ធ្វើឡើងនៅក្នុងកម្មវិធី Fresh Business នៅក្នុងកិច្ចពិភាក្សាលើប្រធានបទអធិបុលព័ត៌មានទីផ្សារកសិកម្មលើដំណើរការដំដោះលោកបានថ្លែងថាជាការពិតយើងដឹងច្បាស់ហើយថាប្រទេសកម្ពុជាមានចេតនានិងកំណត់ជាចក្ខុវិស័យរួចរាល់ហើយនៅក្នុងការប្រែក្លាយខ្លួនទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់ក្នុងឆ្នាំ2030និងក្លាយជាប្រទេសអភិវឌ្ឍនៅក្នុងឆ្នាំ2050ក្នុងនោះក្រសួងកសិកម្មក៏ចង់ឲ្យកសិកររបស់កម្ពុជាទទួលបានចំណូលជាមធ្យម $4,000ក្នុងមួយឆ្នាំព្រោះប្រសិនបើកសិករកម្ពុជាមានចំណូលមធ្យមទាបជាងក្នុងរង្វង់ $4,000នោះប្រជាជនដទៃនឹងត្រូវជួយដល់កសិករកម្ពុជាដែលធ្វើឲ្យកសិករខ្មែរក្លាយទៅជាអំរែករបស់ពុកម៉ែបងប្អូនដែលមានអាជីពដតីក្រៅពីកសិកម្មនេះលោកបានបន្តយ៉ាងដូចនេះថាជារួមតែម្ដងយើងប្រហែលជាដឹងហើយណាថាប្រទេសកម្ពុជាមានចេតនានឹងបានកំណត់ជាចក្ខុវិស័យរួចទៅហើយក្នុងការប្រែក្លាយខ្លួនទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ហើយនឹងក្លាយទៅជាប្រទេសអភិវឌ្ឍនៅក្នុងឆ្នាំ2050ហើយមានន័យថាម៉េចប្រទេសមួយចំនួនមួយកម្រិតខ្ពស់បានន័យថាជាមួយយើងនិយាយលេខមូលចុះបាទក្នុងមួយឆ្នាំប្រជាពលរដ្ឋត្រូវមានចំនួនប្រហែលជា $4,000ជាងបាទដើម្បីស័ក្តិសមជាប្រទេសចំនួនមួយកម្រិតខ្ពស់បើយើងនិយាយក្នុងក្របខ័ណ្ឌនេះក្រសួងកសិកម្មក៏មានចេតនាចង់ឲ្យកសិកររបស់កម្ពុជាទទួលបានចំនួនជាមធ្យម $4,000ក្នុងមួយឆ្នាំផងដែរពីព្រោះបើសិនជាកសិករកម្ពុជាមានចំនួនមធ្យមរបស់គាត់ទាបជាងក្នុងរង្វង់លេខមូល $4,000នេះប្រជាជនដតីនឹងត្រូវជួយកសិករកម្ពុជាអញ្ចឹងកសិករខ្មែររបស់យើងខ្លាចជាអំរែករបស់បងប្អូនពុកម៉ែបងប្អូនដែលមានអាជីពដតីហើយក្រសួងអាយដាមរដ្ឋមន្ត្រីលោកធ្លាប់បានលើកឲ្យថាលោកមិនចង់ឲ្យវិស័យកសិកម្មខ្លាយទៅជាអំរែករបស់ប្រទេសកម្ពុជាទេតែចង់ឲ្យវិស័យកសិកម្មខ្លាយទៅជាវិស័យដែលបានចូលរួមដោយផ្ទាល់គ្រប់គ្រងទៅដល់GDP របស់កម្ពុជាហើយយើងខិតខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីឲ្យមានតម្លៃបន្ថែមដើម្បីឲ្យមានប្រសិទ្ធភាពនៃការផលិតរបស់យើងបាញ់ឈ្មោះទាំងណាដើម្បីឲ្យជីវភាពរបស់បងប្អូនប្រជាកសិករគាត់ធ្វើបានដូចនេះឯងឥឡូវនេះដោយសារហេតុផលនេះទើបបានជារាល់ការដាំដុះរបស់យើងចាប់ដើមមានការវិភាគសេដ្ឋកិច្ចនៃកថាតើក្នុងមួយតាបើគាត់ដាំដំណាំនេះគាត់ទទួលបានប្រាក់ចំណេញប្រមាណក្នុងមួយឆ្នាំមួយឆ្នាំគាត់ធ្វើប្រមាណរដូវហើយយើងគណនាមកយើងឃើញថាតើគាត់ចំណេញឬខាតចុះបើគាត់ដូរឧទាហរណ៍ដូរពីស្រូវទៅអ្វីផ្សេងវិញតើមួយណាដែលចំណេញជាងហើយគោលដៅគឺយើងដូចនេះការផ្លាស់ប្ដូរពីដំណាំមួយដែលមិនសូវចំណេញងាកទៅរកដំណាំមួយទៀតដែលចំណេញជាងមុន
មិនមែនជារឿងចម្លែកទេរាល់ថ្ងៃនេះនៅពេលដែលយើងឮព័ត៌មានថាបងប្អូនប្រជាកសិកាប់ដំណាំនេះដើម្បីដូរតាមពិតវាជាភាពឆ្លាតវៃរបស់ប្រជាកសិករទេបាទនៅពេលដែលគាត់ដឹងថាអវ័យវាលែងសូវចំណេញគាត់គួរតែធ្វើការផ្លាស់ប្ដូរហើយចម្រិតនេះក៏ក្រសួងលើកទៅការលើកទឹកចិត្តដែររឿងខ្លះបើក្រសួងវិភាគទៅឃើញតែកសិករមើលមិនដឹងទេក្រសួងនឹងធ្វើការផ្សព្វផ្សាយរឿងខ្លះបើកសិករគាត់ទទួលបានព័ត៌មានឬក៏គាត់វិភាគតែខ្លួនគាត់ឃើញថាវាចំណេញគាត់គួរតែធ្វើហើយគោលដៅចុងក្រោយនោះគឺថាបើសិនជាកសិករម្នាក់មានដីឧទាហរណ៍2ហិកតាហើយក្នុងមួយតាគាត់ចំណេញបាន2000ដុល្លារក្នុងមួយឆ្នាំ2ហិកតាគាត់ទទួលបានចំណេញ4000ដុល្លារហើយនោះយើងនឹងដើរដល់គោលដៅប្រហាក់ប្រហែលគ្នារួចហើយលោកបានបញ្ជាក់ថាដោយសារហេតុផលនេះទើបរកការដំដោះមានការវិភាគសេដ្ឋកិច្ចដើម្បីផ្ដល់នូវភាពងាយស្រួលដល់ប្រជាពលរដ្ឋនៅក្នុងការប្រកបការងារកសិកម្មបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ